ហើយក៏អាចឈានដល់មហារីកកាពះផងដែរ មូលហេតុមួយចំនួនដែលធ្វើឲ្យមានការរលាកកាពះមានដូចជាការរស់នៅនឹងរបបអាហារមិនល្អដូចជាអ្នកជំងឺដែលគាត់ញ៉ាំអាហារមិនបានទៀងទាត់គាត់ញ៉ាំអាហារដែលមានជាតិខ្លាញ់ច្រើនដូចជាអាហារឆាជៀនបំពងគាត់ញ៉ាំអាហារដែលមានជាតិប្រៃខ្លាំងហឹរខ្លាំងជូរខ្លាំងហើយគាត់មានទម្លាប់ជក់បារីញ៉ាំស្រាច្រើនញ៉ាំកាហ្វេនៅពេលដែលគាត់មានពោះទទេញ៉ាំភេសជ្ជៈដែលមានជាតិហ្គាសខ្លាំង ហើយក៏មានមូលហេតុផ្សេងទៀតដូចជាអ្នកជំងឺដែលគាត់ប្រើប្រាស់ថ្នាំបំបាត់ការឈឺចាប់ច្រើនជាពិសេសគឺប្រព័ន្ធថ្នាំអិនសេតហើយក៏មានកត្តាមួយទៀតគឺអ្នកជំងឺគាត់ស្ត្រេសច្រើនគេមិនបានគ្រប់គ្រាន់ជាពិសេសគឺមានមេរោគម្យ៉ាងឈ្មោះថាមេរោគអេចភៃរីដែលវាជាភ្នាក់ងារមួយដែលបង្កឲ្យទៅជារោគជំងឺរលាកកាពះហើយក៏អាចឈានដល់មហារីកកាពះផងដែរចំពោះរោគសញ្ញានៃការរលាកកាពះមានដូចជាអាការៈក្អួតចង្អោ អ្នកជំងឺគាត់មានការឈឺចាប់នៅចុងដង្ហើមលក្ខណៈក្រហាយផ្សាអាចរៀមមកឆ្អឹងខ្នងឬក៏ជួនកាលមានអាការៈរោយកញ្ចឹងកពេលដែលគាត់ញ៉ាំអាហារទៅមានអារម្មណ៍ថាឆាប់ឆ្អែតឬក៏ថយចំណង់អាហារមានអាការៈហើមពោះលើសពីនេះទៅទៀតគាត់ក៏អាចមានអាការៈស្ដែងចេញជាការអស់កម្លាំងជាងធម្មតានៅពេលដែលបងប្អូនមានការសង្ស័យថាខ្លួនឯងមានជំងឺរលាកកាពះសូមទៅពិគ្រោះនឹងពិនិត្យ ជាមួយនឹងគ្រូពេទ្យដែលមានជំនាញច្បាស់លាស់ដើម្បីធ្វើរោគវិនិច្ឆ័យឲ្យបានត្រឹមត្រូវនិងធ្វើការព្យាបាលបានទាន់ពេលវេលាជៀសវាងការដែលយើងទៅទិញថ្នាំប្រើប្រាស់ដោយខ្លួនឯងឬក៏អាចនិយាយក្នុងន័យសាមញ្ញថាយើងស្គាល់អ្នកដែលមានអាការៈប៉ះប្រហែលគ្នាហើយយើងក៏ទិញថ្នាំញ៉ាំតាមគាត់ពីព្រោះការដែលយើងព្យាបាលមិនបានត្រឹមត្រូវវាធ្វើឲ្យខាតបង់ពេលវេលាខាតបង់ប្រាក់កាសហើយក៏វាអាចធ្វើឲ្យជំងឺរបស់បងប្អ
Like Facebook page និង Subscribe YouTube Channel CNGTV Cambodia